ជូនសម្តេចព្រះមហាក្សត្រីព្រះវររាជមាតានរោត្តមមុនីនាថសីហនុនៃព្រះរាជាណាចក្រកម្ពុជាជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា សម្តេចអគ្គមហាសេនាបតីតេជោជាទីរាប់អានដ៏ខ្ពង់ខ្ពស់បំផុត ໃນក្នុងឱកាសដ៏អ្នកខិតរិតនៃខូបចម្រើនជួននាយករបស់សម្តេចអគ្គមហាសេនាបតីតេជោនៅថ្ងៃទី4ខែមេសាឆ្នាំ2022ខាងមុខនេះខ្ញុំមានហរតីសមមនោរីករាយសូមប្រសិទ្ធពរជ័យសិរីមង្គលបវរមហាប្រសើរគ្រប់ប្រការជូនសម្តេចអគ្គមហាសេនាបតីតេជោសូមទទួលបាននៅមហាជោគជ័យថ្មីៗបន្តទៀតក្នុងបេសកកម្មដ៏ឧត្តុង្គឧត្តមដើម្បីជាឧត្តមប្រយោជន៍ ប្រជាជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោជាប្រមុខដឹកនាំជាតិដ៏ឆ្នើមនិងដ៏ឆ្លាតវៃនិងប៉ិនប្រសប់បំផុតក្នុងការកសាងសមត្ថភាពជាតិលើគ្រប់វិស័យព្រមទាំងបានខិតខំបំបត្តិភាពក្រីក្រក្នុងសង្គមជាតិនិងលើកដំកើងកិត្យានុភាពនៃប្រជាជាតិយើងនៅលើឆាកអន្តរជាតិ ในขณะโอกาสดัตไลทลานิหนึ่งในขณะโอกาสบนโจยฉน้ำทำไมประเพณีชีตขมายฉน้ำขาวจัดทวาสะปุตตะสะกราดปีป้อนปรำร้อยหกสิบประมุยกระสะกราดปีป้อนมาภัยปีข้างมุกนี้ขยมโสมประสัตโปจูนสำดักอักเกะมหาเสนาปะเดริโจหนึ่งสำดักกติประตบันดตพร้อมเตียงกรมครูสาสมบานประกอบแต่นังเปรตปุตตะโปคืออัญจุวันเนสุขะปุเละกมใบเคลียงคลีดลาย សូមសម្តេចអគ្គមហាសេនាបតីតេជោទទួលនៅសេចក្តីរាប់អានដ៏ខ្ពង់ខ្ពស់បំផុតអំពីខ្ញុំធ្វើនៅថ្ងៃទី2ខែមេសាឆ្នាំ2022ព្រះហស្ថលេខានរោត្តមមុនីនាថសីហនុ